บาดสุดสุดเลยบางคนยังรอคืนนี้บาดมีเดย์เมียนซามยองปีนดอกไอ้ยองคนนั้นบาดเราเตะมือไอ้นายจะมือเวสโรบาดก่อนนายบอลซันบอลไดเลย์ออฟเลย์ตันยองซันจับบอลปลื้มซันจับเมียนมากระเพลย์แต่มร้องคนนั้นบาดมันยีไอ้เอ็มแต่มร้องอู้ซันจับเวลังจับแต่มร้องคนนั้นบาดมันยีไอ้น้องมากระเพลย์แต่มร้องคนนั้นบาดเรายืนมาตัวสนามน้องรอคืนนี้คนนั้นบาดขังขนมสะอาดเหมือนแต่ละคนนะบ่าขังขนมสะอาดตัวสนายเต้าหลบไปหยับลุยจมวยนางลานยืนนี่ได้คนนะบ่าซุปเปอร์บ่าซุปเปอร์คนนะซุปเปอร์กำบุญลุยเหมือนแต่ละคนเยอะเรามากำเพลย์แต่มาละมวยนางลานยืนนี่ได้คนตัวสนายให้เต้าบ่าปัจจัยสะอาดเหมือนแต่ละคนนะบ่าสะอาดเหมือนแต่ឆ្នាំមកវាកៅ9កង3ទាំង4គ្រាប់តែម្ដងបងណាបាទទស្សនាយទៅកៅ9បងណាបាទឆ្នាំកៅ9ដាក់ក្នុងលំដាយទូថ្លៃទេបងណាបាទបាទលេខវែងទៅបងណាបាទបាទលេខវែងតុបតែងឲ្យមកស្អាតតែម្ដងបងប្អូនយើងបាទស្អាតតែម្ដងបងប្អូនទិញទៅនៅតែប្រើតែម្ដងបងណាបាទធានាម៉ាស៊ីនបងណាបាទធានាម៉ាស៊ីនស្អាតឲ្យនឹងឲ្យម៉ាស៊ីនស្អាតទឹកឆ្នាំឯងខ្ចីញ៉ាញ់តែម្ដងបត្រៃបានហើយមកកំភ្លេខាងក្នុងតុបតែងហើយតែម្ដងប៉ុណ្ណាបាទទស្សនាហើយចောင်းនឹងឲ្យខ្ចីញ៉ាញ់តែម្ដងកង់ថ្មីទាំងអស់តែម្ដងឡូវយើងមកមើលម៉ាស៊ីនវាអស់គ្នាប៉ុណ្ណាបាទជើងមើលហើយយើងទៅមើលម៉ាស៊ីនទាំងអស់គ្នាបាទចូលទស្សនាម៉ាស៊ីនទាំងអស់គ្នាខាងក្នុងពិតជាស្អាតមែនទែនបងប្អូនណាបាទអូវ៉ាវតែងទៅយកទៅប្រើតែម្ដងដូចគ្នាទៅចោះរថយន្តស៊ីបបជីកម្មវិធីផ្សេងៗពិតជាមិនខុសបំណងឡើយបងប្អូនណាបាទពិតជាត្រូវប៉ាន់មែនទែនជាមួយឡានជាងនេះដែរបងប្អូនតែងទៅតែងព្រមប្រើព្រមតែម្ដងបងប្អូនណាបាទមកចាំធ្វើអ្វីទៀតទេហ្នឹងហើយឥឡូវយើងមកមើលម៉ាស៊ីនរបស់គ្នាបងប្អូនណាបាទបាទមើលម៉ាស៊ីនរបស់គ្នាបាទតោះឡើងមើលឃើញឃើញអត់មានផ្សេងទេបងប្អូនបាទតោះពេញសិននៅមើលទៀតហ្នឹងហើយទុកអែឲ្យមើលទៀតបងប្អូនបាទវ៉ាវបាទអត់មានឃើញទេម៉ាស៊ីនយើងនេះម៉ាស៊ីនស្អាតម៉ាស៊ីនពលាអែមតែម្ដងបងប្អូនបាទពេញទៅយកទៅប្រើគឺមិនខំណងឡើយបងប្អូនបាទបងប្អូនយើងពេញទៅប្រើមិនខំណងឡើយជាមួយនឹងឡានយើងនេះដែរម៉ាស៊ីនស្អាតបងប្អូនបាទនៅយើងមកទស្សនាខាងក្នុងទាំងអស់គ្នាបាទខ្ចីញ៉ាញ់តែម្ដងជាមួយនឹងបដូរជ័យខ្ចីបាទស្អាតមែនតើបងប្អូនណាបាទក្រាលបាទហើយមកឆ្ងាញ់តែម្ដងបងប្អូនយើងបាទខាងក្នុងខាងក្រៅឯធានាមកស្អាតអស់ឡានយើងនេះដែរឃើញស្រឡាញ់តែម្ដងបងប្អូនណាបាទគឺគ្មានកន្លែងទាស់ចិត្តបងប្អូនទេបាទឃើញស្រឡាញ់ឃើញចង់បានយកទៅប្រើតែម្ដងហើយលក់ក្នុងតម្លៃទូថ្លៃទៀងបងប្អូនណាបាទតម្លៃវាត្រឹមតែ8,800 ដុល្លារចោតចាបានបងប្អូនណាបងបងប្អូនណាចង់បានរស់រាន់ឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បងប្អូនយើងយូយូមានតែមករឿងទេប្រភេទឡានស្អាតឆ្នាំ99 Super បងប្អូនណាបាទដបោកពោះឡាននៅស្អាតតែម្ដងបងប្អូនណាបាទពេញទៅប្រើគឺមិនខំម្ដងឡើយជាមួយនឹងឡានជាងនេះដែរបាទគ្រប់តែងហើយស្អាតតែម្ដងបងប្អូនតែងព្រៀមប្រើព្រៀមតែម្ដងមិនបាច់ចាំទៅធ្វើអ្វីទៀតទេជាមួយនឹងឡានជាងនេះដែរបាទឡានអ្នកប្រើហ្នឹងហើយគាត់លក់ប្រញាប់លុយបងប្អូនណាបាទបងប្អូនណាចង់បានជួយគាត់ផងបាទយកទៅប្រើប្រាស់បន្តទៅបាទគឺមិនខកបំណងឡើយប្រភេទឡានស្អាតបងប្អូនណាប្រភេទឡានស្អាតបងប្អូនតែងព្រៀមប្រើព្រៀមតែម្ដងជាមួយនឹងឡានជាងនេះដែរបងប្អូនណាបាទធានាមកស្អាតធានាមកខ្ចីញ៉ាញ់តែម្ដងឡើយយើងមើលខាងក្រោមមកគ្នាសិនវាហ្នឹងអត់មានជាពេញទេបងប្អូនណាបាទបាទក្រុមវាក្រុមសិនក្រុមប្រអប់លេខអត់មានជាពេញទេហើយកញ្ចក់នេះរាយបានលងឹតសូនតែម្ដងលេខមកឆ្ងាញ់តែម្ដងបងប្អូនណាបាទបងប្អូនទិញយកទៅប្រើប្រតិមខំណងឡើយជាមួយនឹងឡានជាងនេះដែរបងប្អូនណាបាទឡាននៅស្អាតតែម្ដងបងប្អូនទិញទៅដល់តែត្រប់បានតែម្ដងជាមួយនឹងឡានយើងនេះមិនខកបំណងឡើយបងប្អូនណាបាទតែព្រៀមប្រើព្រៀមតែម្ដងបងប្អូនយើងប្រភេទឡានស្អាតបងប្អូនណាបាទប្រភេទឡានស្អាតបងប្អូនទិញទៅគឺមិនខំណងឡើយជាមួយនឹងឡានយើងនេះដែរហ្នឹងហើយបាទ
À, mẹn tên super cao buôn lụa thu thay lụa thu thay ông con ru ra lăng buôn châu năm bóng ôn ai trong ban tập thiết lan xa cho tập ra tập tay hơi cho tập ra tập vào đông con nó bọt wow logo bật chân lôi mẹn tên con nó bọt bật chân sàn mẹn tên thì mình logo này đang con nó bọt thay lan tập tay hơi mà xung anh mặc chay thêm đó bóng ôn lươi tao cho tập ra thêm đó mình bài thừa chơi tế bạn ông quan đã cho tôi xin cảm ơn chú trên like subscribe nâng rung nâng mình em mới mất đồng bây giờ tôi bán phần mềm thôi thôi mấy nấu vẽ rồi từ ông quan đã bán bằng hết lan sát lan trên đi nấu chắc cá print ông quan đã bán xong số bán chắc cá print ông quan trong ban ai trên này tôi nấu mất lịch trong nông cho nó trương mong quan dương bán ai xả số phần mềm ban cho mỗi nâng cao muốn super và hết lan sát này và hết mi lan mà mưa đang từ tàu đem đó mà nói khom nóng lại cho mình nâng lan trên đi đấy ông quan á và hết lan sát nếu bóng phôn mọc đó khuyên xa lạnh tầm lòng mọc khuyên trong bàn tầm lòng dược tập ra rồi ta xin cọp chi cảm với xin xin đặc nhiệt để cho tạm trong lòng trong nội chất đọc bóng phôn bạc phẩm phê lan xa rút ra lòng bóng phôn á trong bàn phì nọc ấy dược tập bây bây tạm trong lòng nội chất cứ môn khó bóng nón lại môn châu xin nằm đi bóng phôn á bạn học con trang phôn á trong lòng phê liên minh bây thức xin nằm video nhóm bà đọc con trang phôn nhưng ở kênh bà bài học con bóng phôn.